Bà ប្រធានមន្ត្រីរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាគណនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់នឹងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកលើកដែកបានចុះទៅពិនិត្យអំពីសំណូមពរក៏ដូចជាផលវិបាកការលំបាករបស់បងប្អូនប្រជាពលរដ្ឋនៅឃុំចំនួន2នៃស្រុកលើកដែកដើម្បីបានជ្រួលជ្រាបនិងអាចចូលរួមដោះស្រាយចំពោះការលំបាករបស់ប្រជាពលរដ្ឋផងដែរ អាយដមហេងរតនាប្រតិភូរីរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាអនុប្រធានទី1គណៈអចិន្ត្រៃយ៍ក្រមការងារគណៈបកនិងជាប្រធានក្រមការងាររីរដ្ឋាភិបាលចុះមូលដ្ឋានស្រុកលើកដែកខេត្តកណ្ដាលរួមជាមួយក្រមការងារបានចុះក្តាប់សំណូមពរប្រជាពលរដ្ឋក្នុងសមាគមកសិករដាំបន្លែអំពីបញ្ហាប្រឈមរបស់ពួកគាត់ តាក់ទងនឹងបញ្ហាអគិសនីនិងស្ដារប្រឡាយទឹកអាយដមប្រធានក្រុមការងារបានចាត់ឲ្យក្រុមការងារធ្វើការស្ដារប្រឡាយទឹកប្រវែង2000ម៉ែត្រជម្រៅ4ម៉ែត្រដើម្បីស្តុកទឹកសម្រាប់ប្រើប្រាស់របស់ប្រជាពលរដ្ឋនៅមូលដ្ឋានលោកអង្គសលួតប្រធានសមាគមកសិកម្មបន្លែបៃតងខុំព្រៃទន្លាប់បានមានប្រសាសន៍ថាអាយដមប្រធានក្រុមការងារនឹងជួយចេញថ្លៃអគិសនីប្រើក្នុងវិស័យកសិកម្មដូចជាបូមទឹកស្រោចស្រពដំណាំកសិកម្មផ្សេងៗ លោកប្រធានសមាគមបានបញ្ជាក់ដែរថាបញ្ហាប្រឈមរបស់សមាគមគឺសត្វល្អិតបំផ្លាញផលកសិកម្មនិងបញ្ហាទីផ្សារលក់កសិផលរបស់សហគមន៍បាទបញ្ហាជួបផលលំបាកគឺវាមានបញ្ហាច្រើននោះទៀតក្នុងការដាំវាជួបផលលំបាកលើសត្វល្អិតបាទមានតកូវមានក្បាលរឹងមានយូលទងវាញាំញៀអានឹងមួយហើយទីមួយទៀតគឺប៉ះពាល់ទៅទីផ្សារដែលថាយើងអត់ទាន់មានទីផ្សារ ចឹងអានឹងប៉ះពាល់ខ្លាំងឯដំគាត់ជើញមកបានជួយថ្លៃទឹករយៈពេល3ខែថ្លៃទឹកគាត់ជួយពាក់កដាលបាទគាត់មកគាត់មានប្រសាសន៍មិញជួយ3ខែរយៈពេល3ខែហ្នឹងគាត់ចេញពាក់កដាលបាទចេញថ្លៃទឹកបាទថ្លៃភ្លើងថ្លៃភ្លើងហ្នឹងបាទហើយដីដែលគូថាគុំគូធ្វើប្រហែលហិកតាដីថាគុំខ្ញុំមាន30ហិកតា 30ហិកតាលើកទី3ដីតំណាំបន្លែទាំងអស់បន្លែមានស្ពៃឆ្កឹះស្ពៃតឺស្ពៃកញ្ញាញ់សាឡាត់ខាត់ណាខ្ទឹមជាដើមបាទរឿងតំណាំបន្លែអាចជួយដល់ខ្ញុំនិងជួយដល់ប្រជាកសិករបានមកភាគធំដល់ពេលដែលវាបានផលមកយើងលក់ទៅទីផ្សារទៅយើងបានទទួលប្រាក់ដើម្បីគ្រប់គ្រងដល់គ្រួសារខ្ញុំសូមអរគុណដល់ឯកឧត្តម ដែលជាគណៈប្រតិភូប្រចាំនៅក្នុងឃុំព្រៃទលាប់បាទគាត់ជាអ្នកពង្រឹងឃុំព្រៃទលាប់សូមអរគុណចំពោះឯកឧត្តមដែលបានចុះមកធ្វើទស្សនកិច្ចនិងជួយឲ្យយោបល់និងជួយឧបត្ថម្ភដល់សហគមន៍យើងខ្ញុំសូមអរគុណឯកឧត្តមជាប្រលឹកដោយឡែកចំពោះប្រជាពលរដ្ឋក្នុងឃុំកំពង់ភ្នំ សំណូមពរបើកផ្លូវថ្មីចំនួន2ខ្សែអាយដមហេងរតនាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកលើកដែកក៏បានក្រុមការងារពិនិត្យធ្វើការជួសជុលជាមួយគ្នានេះប្រធានក្រុមការងារក៏បានស្ដាប់កង្វល់និងទទួលសំណូមពរប្រជាពលរដ្ឋក្នុងមូលដ្ឋានដើម្បីរួមគ្នាដោះស្រាយកង្វល់និងសំណូមពរទាំងនោះឲ្យបានឆាប់និងចំគោលបំណងរបស់ប្រជាពលរដ្ឋនៅមូលដ្ឋាន